ស្រីសក្កណាបានរៀបរាប់ថានេះគ្រាន់តែជាអ្វីដែលនាងស្រឡាញ់និងចង់ជំរុញកូនតែប៉ុណ្ណោះតែនៅថ្ងៃអនាគតពេលកូនស្រីធំឡើងនាងនឹងគោរពតាមការសម្រេចចិត្តរបស់កូន។